ơi kia quất tư ấy kia quất là mấy ơi chơi ơi chơi ơi ơi chơi ơi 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 lang lơ men ơi lang răng gì ơi chưa cho lắm mà tầm men lâu anh lang tơ nghĩ ngày cầm tiền mà chạy đi chùa lỡ ai ở nó anh đã lên phòng khách ngày bọn tôi lại các bạn ở đây lên sao chứ anh chính tâm là trông nó ở đây ôi trời ơi anh chính tâm là ê mới gì anh đi ê nó ở trong trong anh khinh ở trong nó bắn ta anh bắn đuốc cả trâu đuốc đấy ông chính cứ chôm anh rưng con sai ơ ơ mà phlên mấy thông phân khmoi bạt hả ê ai cả ơi hết mà ai nhị bả mát ơ ở đà ruộng ở đà ruộng ai bả mát quọt ấy quọt slap ngày na slap ta quọt tới ơ slap ngày na ê ơ sđ đọc chưng mà ơ ơ ai nhâm sọl nè ai thnam ấy ới tính lép ơ ai mần chong lép chăng ơ ai mần chong chia thế ấy ai bắt phol đi sao chưa bán đi anh khoe cái chưa nhỉ anh nhót đi anh nhắn cái tham phật nôm cô chia cuốn đi à mà đã sọc nhớ mỏ là tập phật nôm cô nào anh mà vừa anh bị sa bờ rây nhưng prà tha bờ rây khôi sọc gặp hiệp vừa anh bị sa là hốt anh mới bị sa thế anh chua nâng ai chua đúng không chua nó đóng đập đào mới đúng anh công chết tha mình khôi sọc gặp hiệp ấy à chua bờ rây mà chặt thế à cái tôi bờ rây đó chỉ lộ tay có cong hầu tiên anh chết bẩn lơ hay người nhâm khơi ơi anh đi anh chạy một chuyện ơi ơi bao quá rồi ơi nhâm nhâm bao quá thầy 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 không muốn thầy không muốn ý là bom mày ấy là bom anh tạm tạm tiếc anh anh cái phơi anh cái phơi ơi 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 anh đặt quạt nè, bỏ bài lấy chưa? Anh đặt tục quạt chẳng bằng ban đấy khumôi nè, nhom nè sóc nè phun mũi kia nè, nhom chun nó chui quạt đập mền, đập mền. Ba nhiệt tiếng lai tiếng bò rò tiếng sợi dây nô châu ban nơi bây giờ ban nơi sợi dây sọc châu không ai miền rục ai ban nơi sập hẹ mang cột cột bê cột bê liền. Ủa anh đặt quạt à lúc ơi mưa mưa lo ba ông mà ông qua nhom ớt mà kê à sle ừ à chào lo bao cách à sle cho ông à sle mà ai nơi na lâu ôi nắng từ thời ca nơi tì trong xe uôn ông xe uôn nó chật cái bàn món chai nữa này ớt tê nó xa xe lấp ơi ôi ông ấy còn a tơ na ông trong giọt nó hằng ca vì nhom nơi khuya cô cho môi ông ấy bị ngắt bị pleang ông ấy của bố nhom đánh cặp khnía nâng ấy chư to vì nông mau to lấy làm rầy nông để ngắt cặp vì ăn mốt ơi cặp mốt với bố nhom bẹ sao ta chạy bẹ sao ta bẹ ơi à lâu anh che nhom từ thơ ca nơi xe ua nắng địa bàn và hai chật mà mở đô la à lâu nhom nhom chun ông pram ria ông nát ba ông nắng chia ông mở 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 ông mở
ធាអ៊ំទេបាទសុខសប្បាយបាទ5រៀលមកធមមកបន្តិចទេបាទតែគេពោតិចហ្នឹងហើយច្រើនធច្រើនតាក់ស៊ីបាទអ៊ំលាវលាវបាទអឺអត់ទាន់ងប់ទេអីអត់រោបទោខ្លួនឯងបើថាគេទាន់ងប់ទេខ្លាចគាត់ដកខ្យល់អឺមែនគាត់ពេកហ្នឹងពេកហើយពេកហើយអូអាណិតអាកូននេះយំឡើងហើមអើគ្រឿងហ្នឹងអាឪពងវិញហើយឈឺសួរកទុយលេខឪចេញប៉ុន្មានទៀតប្រមាថឪទៀតមកបែបអាក្រក់ណាស់កូននេះធាត់ធាត់ណោះមើលឪស្វិតឲ្យញីអាជីអេបាទបាទបាទអាជីបាទបាទអេទៅនេះនៅរួចតាអេគាត់វិញមែនជីឥឡូវចេះតាក់ទីឲ្យក្មួយណាខ្ញុំខ្ញុំជូតណាមើលទៅអ្នកអូយផងខ្ញុំចិត្ត45ដុល្លារដល់ហើយសូមជូនមេផលចំពោះទៅដល់មេដាបៃតាគុណគ្រូអបជាយាចាគុណងារតែគាត់ដល់ធោះគាត់ដល់ដល់ខ្យល់ហើយនេះប្រញាប់ប្រញាប់ចូលគាត់ទៅពេទ្យទៅពេទ្យអីមកម៉ោះម៉ោះម៉ោះទៅជួយមួយដៃមួយជើងគ្នាអាណិតណាលោកអើយមើលគាត់ណាមួយណាតើប្រញាប់ប្រញាប់ចូលគាត់ទៅពេទ្យវើយពុកអើយពុកបើពុកវិញវាន់អស់ហើយលែងដឹងហើយអីអស់ហើយឥឡូវពុករាប់លុយបានប៉ុន្មានណា65ដុល្លារអឺមិន6ទេបានមើល5 10 3 5 7 75ដុល្លារពុកពេលប៉ែតមកទិញឆ្នាំលេបណាពុកពួកឯងកុំទុកលុយទៅអីពុកគួតទេអញឈឺអីធ្ងន់បើប៉ែតថាធ្ងន់ហ្នឹងអីបងកុំចេះជាងអញទុកលុយអញចំគូប៉ែតជុំជុំជុំគូគូគូជុំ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 ចាកុំឲ្យហត់អីទេអីទេអូយកូនតលីប៉ែតមកអរគុណណាអូនមកប៉ែតមកឲ្យខ្ញុំចាក់ម៉ាំជុលមើលមកអូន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 បងប៉និតសិនអីហើយឲ្យប៉ែតចាក់អើអើចាក់ពេតឲ្យឲ្យពេតចាក់ឲ្យខ្ញុំមកជុលច្រឡំអើឯងចាក់ពេតហើយដាច់ខ្សោះនិយាយអីគេអូនមកអត់យល់វាឲ្យឲ្យចាក់និយាយថាឲ្យពេតជួយចាក់គ្រួសារខ្ញុំអ្នកមកជុលអញពងដង្ហើមតិចផងអីអូនមកបងប៉និតបេះដូងគាត់អីសិនអូនឯងងើបសិនណាមកមកដាក់មកដាក់មកដាក់មកអត់ទេបេះដូងឲ្យអូនឯងទេចាប់ឲ្យយកឲ្យបង្រាស់ហ៎មើលអើអើកុំលឹកកុំលឹកអើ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 ជួយអីពេតអូនដូចមិនដឹងអូនអូនឯងព្រមលោកបងម្លងនងបងថប់ទាំងហើមនឹងគ្រូពេតនេះអូយម្ដាយធေါ်ហើយម្ដាយធေါ်អីខ្ញុំដាក់អានហ្នឹងអត់កើតទេមនាកអូនស្ដាប់ហ្មងបានលឺអូនមិនដឹងណាគេអូនស្ដាប់បានលឺអ្នកគ្រូពេតខុសជីវៈឥឡូវហើយឲ្យកុំញញឲ្យមកនំប៉ាំងលើឲ្យអូនពេលគេបនិតអាបានជានេះនៅលេងសោចលេងសោចអីពេលមើលអីវាចាអ្នកគ្រូខ្ញុំឈឺបាជីវិតហើយបើគេពេលថាស្គៀមហើយចាវាដែរអ្នកគ្រូឯងធ្វើមួយដងទីមើលស្រុកខ្ញុំខាងកំពង់ស្ពឺគេបនិតដល់ទៅផ្ទះបនិតអីគេធ្វើចាអ្នកគ្រូពេទ្យគោះអត់ហើមពោះមកហើមក្រោមហ៎ពេលអើយអត់ទេណាឲ្យបងមើលឬក៏អូនមើលឥឡូវឈឺអីហេអានេះមកបងប្រាប់ពីជំងឺឪពុកអូននេះបានគាត់ចេះតែវិលគាត់ក្តៅគាត់ក្អកក្អកសួតកមុន3ឬសល់2ក្អួតធ្លាក់អស់មួយហើយបងណៃប្រាប់ឲ្យបងពេទ្យបាច់សួរបងអត់ទេខ្ញុំប្រាប់ខ្លះៗពីអាការៈគាត់ចាអញ្ចឹងគាត់ក្អួតក្អកមកហ្នឹងសួតធ្លាក់មកដីខ្ញុំចង់សួតជាប់ពោះវិញក្នុងដល់ថ្នាក់ហ្នឹងផងបាទថ្លើមសាប់វាយតែកាប់ទៅលបោតអូនអត់ជឿទេគ្រូឪពុកអូនយ៉ាគាត់ដកដង្ហើមមករៀងថប់ថប់ហើយមួយទៀតគាត់ប៉ះពាល់ហាផ្លូវដង្ហើមគាត់ហើយសួតអត់មានសួតណាចាសួតសល់ពីស៊ីអស់មួយហើយថ្ងៃមុនក្អកមកធ្លាក់ឲ្យខ្ញុំស្មានអាសួតអានោះទីមកវិភាសាចេះនិយាយលេងថាស៊ីអស់ហើយគាត់ក្កែបពវៀនអាដរុឲ្យស៊ីសួតទៅអូយស៊ីសួតណាអូនដរុតាឯងទៅអាយមួយដែរគ្រូអាយអត់ទៅទេអត់ទេឥឡូវបងប្រាប់ពីអាការៈនេះគាត់ប្រសើរកម្លាំងគាត់ហូបអត់គ្រប់គ្រាន់គាត់ហូបអត់គ្រប់គ្រាន់សម្រាប់អត់គ្រប់អញ្ចឹងត្រូវការចាក់ទៀតចាក់អូអ្នកគ្រូចាបាទគុំគុំ
ើទេអូយមែនទេអ្នកគ្រូគាត់រិះលុយគាត់ចង់ទុកលុយអត់អត់ចាក់ទេអូបងឯងលៀកកាផងអីផងអាលៀកកាពះផឹកតាប្រក់ផ្លែជាអើយអំឯងទុកលុយទៅណាប្រក់ផ្លែតាំងពី70គីឡូដល់25គីឡូនៅប្រក់ផ្លែអត់អីទេអ្នកគ្រូបើគាត់អត់ចាំសំសាក់ឆ្នាំ2លេបអត់អត់តោកស្រោមអត់អីអូយបាច់ទេបាច់ទេព្រះគ្រូពេទ្យអូយគ្រូពេទ្យដាក់ហ្នឹងមកបណ្ឌិតស្អីគាត់គាត់ចុះទៅតាមសុកគាត់និយាយតែអត់ទេជាប់ជាប់តាបមកប្រជុំថ្ងៃមិញនោះឥឡូវស្វាដាក់ហ្នឹងសល់រុនគូតចេះតាអូននិយាយលេងច្រើនណាអូនអ្នកគ្រូពេទ្យជួយដាក់តោកស្រោអត់ទេអត់ទេអត់យកទេអ្នកគ្រូឥឡូវឡោចង់បានអីឥឡូវអ្នកគ្រូពេទ្យជួយផ្សំដាក់ថ្នាំករុលពីរគ្រាប់បានហ្មងចាថ្នាំករុលពីរគ្រាប់មកបានហើយនេះអានេះចេះតែប្រវត្តិអើអីថ្នាំករុលមិនចឹងអរគុណពេទ្យចឹងអរគុណពេទ្យចាំថ្ងៃក្រោយក៏មកទោសបងគាត់អត់មានកាពះផងធ្វើទាំងហើមផងឲ្យបងផ្សំថ្នាំតា3លេបនេះហើយធ្វើមិនទៅចាំធ្វើពុកខ្ញុំរិះលុយអរគុណអ្នកគ្រូពេទ្យអរគុណចាំលុយចាំមើខ្ញុំដើររកបានខ្ញុំជួយយកទៅសងពេទ្យពេទ្យអរគុណចាំពេទ្យអស់ប៉ុន្មានអ្នកគ្រូ1500មើអត់អីទេមិនមកអីចាំគិតសរុបថ្ងៃក្រោយទៀតហើយចេះអូនឯងកុំទុកគាត់យូរពេកណាបាទខ្ញុំចង់តែគាត់ជាបើគាត់ចង់ចាំមួយជុលពីរជុលអេអត់ទេមិនបាច់ចាក់ទេខ្ញុំតែចាក់លក់មរៀបលាចឹងនៀបលាអូនចាគាត់ថាតោះខ្ញុំបានគ្នាមួយពេតបានគាត់ជាហើយបបភ្លឺឯងប៉ុណ្ណឹងអត់ជាទេណាឪឥឡូវគោលម្ដងពួកឯងនឹងគោលម្ដងមិនបានពួកឯងចង់ធ្វើចឹងឥឡូវប្រាប់កូនមើលគោលងមិនក្បាលឯងធំប៉ុណ្ណឹងឲ្យសារអញស្ទីលហ្នឹងអញរោលុយអញធ្វើឈឺទៅគេចូលមកបានលុយច្រើនអូយអូយវាមិនបោកគេបានរងឯងណាឪហេអាជីពអញយកធ្វើអាជីពបងឯងឈឺមែនតើណាបងឯងចេះលាក់ខ្ញុំអេអត់ទេអញមានឈឺទេណាតើឥឡូវកុំនិយាយចាឥឡូវចេះគាត់ប្រាប់អញញិញមិញថាឲ្យយើងរែកគាត់កាត់ផ្សារមកត្រួសបានមក20ម៉ឺនទៀតហើយអើចាស្អែងអញទៅអញជ្រួលចឹងទៅទាំងទាំងមងណាអេនេះវ៉ៃវ៉ៃហ្នឹងនេះតិចធ្លាក់អញមែនទេនេះចាយមិនទៅណែចាយមិនដើរមកចាយមិនដើរចុះទៅចំតែមើលផ្លូវផងណាហេចំដាក់ចេះហេអូយខ្វាត់ខ្វាត់ធុញដល់ហើយនេះប្តីអាយខ្វាត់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 ធ្វើស្អីបាទលោកខ្វាត់ណាណៃលោកខ្វាត់តំបេះព្រឹកមិញអូយឲ្យមានម៉ានផ្លែបងផាត់ដល់ផ្លែអូយយកទាំងអស់យកទាំងអស់មួយម៉ានមួយម៉ានមួយម៉ាន1500ហ្នឹងឯងយកទាំងអស់ណ៎ណ៎ណ៎ជឿវាតើដល់ផ្លែអូច្រឡំថ្ងៃហ្នឹងលក់ពេលដល់លក់នំប៉័ងសោះណែខ្ញុំដាក់អានំប៉័ងហ្នឹងឡើយខ្ញុំចូលទៅខ្វាត់ណាវ៉ាគាត់លក់អស់តែព្រឹកមិញអីហើយតែគេលុយត្រង់ត្រង់ដាក់អូចាំអូហើយតែនេះយកមកដាក់កញ្ឆែងឯងនិយាយថាបន្លែឆ្ងល់អ្នកមកផ្សារមិនមិនបន្លែធម្មជាតិអត់នាំគ្នាញ៉ាំមិនឃើញតែរបស់ល្អល្អល្អម្នាក់ម្នាក់នាំគ្នាទិញឲ្យញ៉ៃអ្នកលក់អ្នកទិញមកហើយមកនិយាយគ្នាអីហ្នឹងបងតើស្អាតណាស់នេះថ្ងៃនេះជួបងអើយនេះបងអត់ទេទាំងធំអ្នកសាំមើលអីអូយអានេះក៏ធំហើយខ្លីអីជិះពេលនេះមកឈរមកផ្លិតរីកនំប៉័ងឯងអស់លីងមកចេះក្មួយហ៎អមៃមិញមានបានជ្រក់ទឹកមកណាអត់ទេអមនេះវែងធំអមីអមខ្ញុំនិយាយមែនបន្លែដាំតាមផ្ទះធម្មជាតិនេះអមឯងកុំស្វាហាត់ទៅទិញអីអាកន្លែងគេលក់ល្អល្អហ្នឹងហើយថ្លៃទៀតឥឡូវកុំអាទិញខ្ញុំទិញម្រះនេះថ្ងៃហ្នឹងហីថ្ងៃហ្នឹងលេងទៅបងប្អូនមកពេញផ្ទះឯងចុះមកម្រះប៉ុណ្ណាទូធំអីមានទាំងអស់ហ្មងអាហើយចុះ1គីឡូប្រហែលមីនាងមកគីឡូតែ3000ឯងបងឡៃឡងឡៃឡងមកគីឡូ1500អូអត់មានជីងមកផងអញ្ចេះតែខ្ញុំយកមកទៅ10ផ្លែដាក់មកដល់ហើយថ្ងៃហ្នឹងកម្មវិធីអីគេទិញច្រើនណាអ៊ំថាបងប្អូនមកអូបងខាងស្អែកនឹងប្រកក់ចាស់បងយកទាំងអស់ហ្មងនឹង7ផ្លែសោះបងអ្នកបងអាចយកស្ងោអត់នេះណែថ្ងៃនេះទិញតែព្រះហែសុំទោសណាយីជួយជិញទំប៉ាំងខ្លះមកយីអូយនំប៉ាំងអត់នំប៉ាំងខ្ញុំនេះអត់មានដើរដោយម៉ាស៊ីនទេអត់មានអាហឺនទេចាំតែថាព្រះឯងនឹងពូពូណាគេគាត់មែនអត់ថយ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 តិចមកថយមកគាត់ផ្លូវទៅហើយណែណែស្អីគេអូនអូនឈប់ហ្នឹងអូនឈប់ពូអូនអត់ណែគេអូយកំ
ชอบខ្មួយស្រីឲ្យបានប្តីផ្ដាមដល់អសរពើអូមកខ្ញុំជួយគាត់មកភ័យមើលជូនតលអូនកុំជូនតមាត់អត់ទេចាំលក់នំប៉័ងបាត់បានឲ្យថាបេបេជួយគ្នាតិចម្នាក់ណាយើងខ្ញុំលក់កន្លែងឯងហ្នឹងអត់ដឹងទេបងខ្ញុំមានតែឯងឯងស្អីប្រាំប្រាំរៀលឲ្យគាត់ផងអ្នកភីមមកជួយគាត់ទៅតែគាត់ងំទៅមានអាណាមើលអ្នកភីមឯងទេអត់ទេយើងឈឺយើងមើលគ្នាម្នាក់ម្ដង នេះអត់ទេចាំអ្នកមើលជួយអត់ទេយើងឈឺយើងមើលគ្នាម្នាក់ម្ដងលើសូមអីដាក់ភីមឯងហ្នឹងទឹកនោមផ្អែមចិត្តស្លាប់ដែរតើអីអីកុំចេះនិយាយអានរក់ជាឯងណាពួកឯងតែតុំមួយប្តីគេអាចស្គាល់គេថាឥឡូវខ្ញុំជូនបានតែព្រះមៀលឯងព្រោះឯងលក់ផ្លែសើចវិញញ៉ាំមិញអត់មានសជីវធម៌មិញហ្នឹងឯងក្រៅថាប្រាំរៀលជូនប្រាំរៀលកាន់ចេះមកកុំផ្ទាល់ជាមួយគេអំភ័យគេថាហាខ្ញុំស្រីវណា អើយអានេះលុយសំអស់ខ្ញុំតើគេចូលបន់ប្រមាណសធាគេតាបាទចាតាបើហុចប្រាំហុចប្រាំចេះមកដល់មិញណាកុំផ្ទាល់ប៉ណ្ណេះមកហីមកធ្វើឆ្លិចយកប្រាំចេះវាអញឈន់នេះមកនេះកន្លែងគេសែជួយទិញនំប៉័ងខ្ញុំទៅខ្ញុំលក់តែ20ម៉ឺនទេខ្ញុំចូលលុយទៅឲ្យគាត់អុយចាំមកឆោចឹកឲ្យនំប៉័ងគាត់ហ្មងតើអញ្ចឹងគួរឲ្យខាត់យកគាត់ទៅពេទ្យណាពួកឯងណាអឺអុយ លោកមិនខុំមកជួយដែរហើយស្រួលមកលោកមិនខុំមកមិនខុំជួយជួយមិនខុំបាត់ម៉ានអើយចាណាស់ឯងនេះអាណិតគាត់ទៅអូយសាធុកសាធុកលពូមេខុំមិនអ្នកគ្រូពេទ្យបានចូលមកជួយបញ្ជ័យចូលអីគេនេះខ្ញុំដឹងហើយណាខាងទីពេទ្យគេប្រាប់មកថាពូអត់មានជួយអីទេហេឡានថាមិនទីពេទ្យគេពិនិត្យអស់ហើយអត់មានជួយអីទេពូងើបឡើងបាទពូក្រោកឡើងពូក្រោកជួយអញ្ចឹងញាក់ អត់ញាក់ទេពូតាញាក់មកលោកម៉ានេះលោកលែងញាក់ហើយអូអញបាទម៉ាញ់ញាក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 
ឺមែនតែនគេមិនជឿទេហ្នឹងហើយហើយដល់ពេលយើងធ្វើចឹងបោកប្រាស់ទឹកចិត្តគេដែលគេខំអណិតខំស្រឡាញ់ខ្ញុំប្រាប់គាត់ថាគាត់ស្រាប់ខ្ញុំសោះអូខ្ញុំកូននឹងមានប៉ុនប៉ុណ្ណាណីប្រាប់គាត់ដែរថាធ្វើចឹងដល់ពេលថ្ងៃក្រោយមានគេអ្នកឈឺគេពិបាកគេអត់មែនតែនហ្នឹងគេពិបាកជួយណាគេពិបាកជួយខ្លាចហ្នឹងចឹងជួយចឹងពូណាបាទខ្ញុំសុំទោសផងថ្ងៃក្រោយខ្ញុំធ្វើធ្វើចឹងហើយបើថាឈឺចាក់ថ្នាំតើអរគុណដល់កូនកូនទេតែជួយណែនាំពូតែពូអត់ស្ដាប់គេណាចាអរគុណពូបាទអរគុណចានមករឿងកំ្លែងខ្លេសសិនមករចប់រកកំហុសឆ្គងសូមមិនដឹងថាតែពេលទៅបាទសូមអរគុណច្រើនបាទ